ហែងប៉ុណ្្នឹងដែរមិនក៏អត់ព្រមជួយប្អូនឯងអត់ព្រមជួយបងឯងអត់ព្រមជួយសាច់ញាតិហែងឲ្យមានបានដូចឯងទៅហែងប៉ុណ្្នឹងដែរមិនក៏មិនជួយបងប្អូនឲ្យធ្វើការងារនៅក្នុងកន្លែងហ្នឹងដែរហែងចេះប៉ុណ្្នឹងដែរការងារប៉ុណ្្នឹងដែរប្រាក់ខែប៉ុណ្្នឹងដែរមិនក៏ឲ្យបងនេះបងនោះប្អូននេះប្អូននោះក្មួយនេះក្មួយនោះអត់មានការងារធ្វើអញ្ចឹងខ្ញុំធ្លាប់ឮច្រើនមែនទែនដែលដាក់បន្ទុកទៅលើអ្នកដែលគេជួយឲ្យទៅជាកតបកិច្ចរបស់គេត្រូវដឹងថាម្នាក់ម្នាក់គេមានបន្ទុករបស់គេដែរគេអត់អាចជួយយើងរហូតឲ្យយើងមានបានទេហើយគេជួយឬក៏មិនជួយក៏មិនមែនជាកតបកិច្ចរបស់គេដែរទោះបីជាបងប្អូនសាច់ញាតិឪពុកម្ដាយបកើតចដូនមួយថ្លៃមិនក៏ដោយអ្នកមួយចំនួនតែងតែគិតថាអូណគាត់អ្នកមានហើយអញ្ចឹងបងប្អូនគាត់ទាំងអស់ត្រូវតែមានដែរណគាត់អ្នកធំហើយបងប្អូនទាំងអស់ត្រូវតែជាអ្នកធំដែរណគាត់អ្នករស់ស៊ីហើយបងប្អូនទាំងអស់ត្រូវតែខ្លាចអ្នករស់ស៊ីដែរអត់មានឲ្យគេម្នាក់មករែកពុនសពគ្រប់បែបយ៉ាងទេគេមានជីវិតគ្រួសាររបស់គេគេមានបន្ទុកដែលត្រូវរ៉ាប់រងដូចគ្នាគេជួយយើងម្ដងចាប់ទុកជាគុណបុណ្យមួយជីវិតដែរអ្នកដែលអត់ជាមេគ្រួសារអ្នកមិនមែនជាអ្នកអមរែករែកពុននៅក្នុងគ្រួសារឬក៏បន្ទុកណាមួយអ្នកអត់យល់ទេអ្នកគ្រាន់គិតថាអូនៅបងគាត់មានហើយប្អូនគាត់ត្រូវតែមានដែរគេអត់អាចជួយយើងអស់មួយជីវិតទេហើយមិនមែនជាភារកិច្ចកតបកិច្ចគេមកត្រូវរែកពុនជីវិតរបស់យើងទេយើងបន្ទោសគេយើងគួរឲ្យអស់សំណោចមែនតើណាពីព្រោះអីបើសិនជាយើងមានកំណើតណាគេជួយយើងម្ដងពីរដងយើងកើតដែរខ្ញុំឧទាហរណ៍មួយអឺឧទាហរណ៍ថាខ្ញុំផ្ទាល់ចាស់ខ្ញុំជាកូនច្បងខ្ញុំមានប្អូនប្អូន2នាក់ខ្ញុំអត់អាចជួយប្អូនខ្ញុំទាំង2នាក់ឲ្យដូចខ្ញុំបានទេបើសិនបើប្អូនខ្ញុំទាំង2នាក់គាត់អត់ជួយខ្លួនឯងឧទាហរណ៍ឥឡូវខ្ញុំធ្វើជាពិធីការនីសួរថាតើខ្ញុំអាចជួយប្អូនស្រីទាំង2នាក់ហ្នឹងឲ្យមកធ្វើពិធីការនីព័ត៌មានដូចខ្ញុំបានទាំងពីរអត់ទេខ្ញុំជួយបានម្នាក់ដោយសារអីខ្ញុំជួយគាត់បានហើយម្នាក់ទៀតខ្ញុំជួយអត់បានទី1ម្នាក់ហ្នឹងគាត់ចេះជួយខ្លួនឯងគាត់ប្រឹងរៀនគាត់ស្រឡាញ់អាជីពនឹងដែរហើយគាត់ពេលដែលខ្ញុំបង្ហាញផ្លូវគាត់ទៅគាត់ប្រឹងដែរដូច្នេះគាត់ក៏បានខ្លាចទៅជាពិធីការនីព័ត៌មានដូចខ្ញុំដែរគាត់មានអាជីពច្បាស់លាស់អញ្ចឹងមួយទៅតែដល់ពេលប្អូនស្រីពៅរបស់ខ្ញុំគាត់រៀនអត់ចប់ high school ទេដោយសារគាត់រៀនអត់ចូលគាត់អត់បានធ្វើការនៅក្នុងក្រុមហ៊ុនធំធំដូចខ្ញុំទេសួរថាតើខ្ញុំជាបងនឹងមានត្រូវទៅរែកពុនជួយគាត់យ៉ាងម៉េចបើគាត់អត់គ្រប់លក្ខខណ្ឌដែលខ្ញុំជួយផងហ្នឹងអញ្ចឹងបានពាក្យគេថាចង់ឲ្យគេជួយត្រូវជួយខ្លួនឯងយើងត្រូវមានស្អីជាដើមទុនរបស់ខ្លួនយើងដែរទោះបីជាបងប្អូនយើងឪពុកម្ដាយយើងជាអ្នកមានមហាសាលជាអ្នកធំកម្រិតណាធ្វើការលយអស់ចាប៉ុណ្ណាក៏ដោយក៏គេអាចមកជួយយើងបានទាំងស្រុងដែរប្រសិនបើយើងអត់មានអីឲ្យគេជួយឲ្យទៅឧទាហរណ៍អូខេបើសិនជាយ៉ាងហោចណាស់យើងមានស្អីឧទាហរណ៍ឥឡូវយើងចង់បើកក្រុមហ៊ុនយើងចង់បើកកន្លែងរកស៊ីតែឥឡូវយើងខ្វះដើមទុនឲ្យតែមានដើមទុនតិចតួចមកបងប្អូនយើងជួយមកយើងដើរទៅមុខហើយស្រាប់តែយើងស្អីក៏អត់មានស្អីក៏អត់មានគេឲ្យម្ដងទៅបាត់ឈឹងទៅគេឲ្យទៅចាយអស់ទៅណាហើយបើឲ្យគេជួយចូលក្រុមហ៊ុនមួយចូលយ៉ាងម៉េចបើសិនជាយើងអត់ចេះផងហ្នឹងឧទាហរណ៍តែខ្ញុំជាម្ចាស់ក្រុមហ៊ុនខ្ញុំចង់ជួយបងប្អូនខ្ញុំណាឲ្យគាត់មកកាន់តំណែងធំកាន់មិនបើគណៈនេះក៏គាត់អត់ចេះរបៀបគ្រប់គ្រងក៏គាត់អត់ចេះអញ្ចឹងឲ្យមិនស្មាតទៅមិនទៅឲ្យគាត់ធ្វើការងារនៅខាងក្រោមហើយសួរតែទឹកចិត្តជាបងសប្បាយចិត្តអត់ដែរសប្បាយចិត្តទេខ្ញុំនិយាយក្នុងនាមខ្ញុំក៏ជាអ្នកមានប្អូនស្រីបងប្អូនដែលអ្នកខ្លះខ្ញុំជួយបានខ្ញុំជួយតែអ្នកខ្លះខ្ញុំជួយអត់បានសុំទោសកុំបន្ទោសព្រោះខ្ញុំមិនអាចរែកពុនផែនដីមួយតែតែឯងទេអញ្ចឹងហើយបានខ្ញុំចង់រំលឹកទៅដល់បងប្អូនយុវជនមួយចំនួនបើចង់ឲ្យអ្នកដទៃជួយយើងត្រូវជួយខ្លួនឯងជួយសិនមកប្រឹងរៀនសិនមកប្រឹងសិនថាយើងមានស្អីសិនចាំអាពេលយើងខ្វះបន្តិចបន្តួចហ្នឹងណាឲ្យបងប្អូនឬក៏អ្នកជុំវិញខ្លួនអ្នកណាដែលគាត់មានលទ្ធភាពជួយយើងបន្ថែមហើយអារម្មណ៍អ្នកជួយអត់ចង់បានអីមកវិញទេគ្រាន់តែជួយឲ្យគេមានកំណើតណាប៉ុណ្្នឹងក៏អស់ចិត្តដែរអញ្ចឹងសូមកុំដាក់បន្ទុកទៅលើអ្នកជួយទៅជាកតបកិច្ចត្រូវដឹងថាគេជួយយើងបានកម្រិតណាតិចក្តីច្រើនអីគឺជាបុណ្យរបស់គេហើយត្រូវចងចាំអំណរគុណដឹងគុណគេអស់មួយជីវិតហើយបើគេជួយឲ្យយើងមិនកើតគឺស្មាននឹងយើងគ្មានកំណើតអូខេនៅក្នុងវីដេអូនេះសូមបង្ហាញជូនជាមួយនឹងកាហ្វេអារិកានេះញ៉ាំរាល់ថ្ងៃលើកតែសបកមកសល់តែមកតែចប់ទេបងប្អូនកាហ្វេអារិកាឆ្ងាញ់មែនតើណា វាអារិកាហ្នឹងគឺថាបងប្អូនឆុងមួយទឹកក្តៅអ៊ុនអ៊ុនឬក៏ទឹកកកក៏បានដែរមកកញ្ចប់ក៏បានពីរកញ្ចប់បានមិនបាច់ដាក់ស្ករអីថែមទេពីព្រោះអីវាឆ្ងាញ់ស្រាប់ឈ្ងុយស្រាប់ស្រួលញ៉ាំមកកញ្ចប់នេះមាន30កញ្ចប់តូចលក់ជាឈុតមួយឈុត30ដុល្លារឥឡូវ promotion ទិញមួយឈុត30ដុល្លារបាន5កញ្ចប់ free ថែម2កញ្ចប់ហើយថែមកែវដ៏ស្រស់ស្អាតមួយ free សេវាដឹកទៀតឈុត60ដុល្លារទិញ60ដុល្លារ10កញ្ចប់ធំណាថែម5កញ្ចប់ថែមកែវ2 free សេវាដឹកចង់បានអារិកាតម្លាក់លេខតម្លាក់ទីតាំង។